សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបខ្ញុំម្ដងទៀតហើយជាមួយ Pata Lifestyle ហើយថ្ងៃនេះដែរខ្ញុំមានត្រីថ្មីសម្រាប់បង្ហាញគឺត្រីមេឈ្មោះថា Red Koi ហើយត្រីនេះដែរខ្ញុំទិញមកតម្លៃវាគឺ$3ហើយត្រីមើលទៅប្រហែលជា3ខែហើយត្រីនេះហើយសិតតពងនិយាយទៅខ្ញុំទិញយកមកសាកបកាត់ជាមួយឈ្មោលខ្ញុំបង្កាត់ជាមួយឈ្មោះមួយណាខ្ញុំនឹងធ្វើវីដេអូបង្ហាញអ្នកទាំងអស់គ្នាបាទហើយទឹកនេះដែរខ្ញុំរៀបទុកដូចរដងអញ្ចឹងហើយខ្ញុំដាក់លេបឆាតហើយទឹកហ្នឹងខ្ញុំទុកប្រហែលជា6-7ម៉ោងដើម្បីវាបាត់ជាតិខ្លោឲ្យវាច្រោះជាតិខ្លោហើយខ្ញុំដាក់អំបិលហើយខ្ញុំដាក់ទឹកស្លឹកឆាត់ថែមមើលទៅត្រីមេហ្នឹងវាធាត់ហើយវាសម្បូរពងទៀតមើលទៅវាមើលនៅក្នុងកែវអញ្ចឹងទៅហើយស្អាតហើយប្រកាសហើយវាប្រកាសជាមានពងហើយមកពោះវាសហើយRed Koi ហ្នឹងដែរជាមួយខ្ញុំធ្វើវីដេអូឈ្មោះនឹងបង្ហាញនៅពេលប្រកាត់នៅពេលបានកូននេះខ្ញុំតបភាគឲ្យបងប្អូនមើលហើយជាទៅខ្ញុំទិញត្រីមកពេលខ្ញុំមុននឹងប្រឡែងវាចូលកែខ្ញុំត្រាំទឹកវាសិនត្រាំទឹកប្រហែលជា15នាទីឡើងតែខ្ញុំប្រឡែងវីដេអូដែលខ្ញុំត្រាំទឹកត្រីហ្នឹងកែវហ្នឹងខ្ញុំអត់បានថតទេនិយាយទៅបើសិនជាបងប្អូនមានកែវធំអញ្ចឹងដាក់ត្រីវាស្រួលយ៉ាងដែរណាមួយកុំឲ្យត្រីពេលយកមកវា stress ផងពួកអានេះមិនមែនកែវទេក៏ពិតទៅដបខ្ញុំកាត់ទេហើយចុងក្រោយអត់មានអីទេគ្រាន់តែជួយ like share ហើយ subscribe ដល់ channel របស់ខ្ញុំម្នាក់មួយផងហើយអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូន